ពលរដ្ឋជិត2000គ្រួសារនៅតាមដងទន្លេមេគង្គនៃខេត្តក្រចេះរងផលប៉ះពាល់ដោយគ្រោះទឹកចំនួនខណៈភ្លៀងបន្តធ្លាក់គិតចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី5ខែតុលាឆ្នាំ2022ប្រជាពលរដ្ឋរស់នៅតាមដងទន្លេមេគង្គបានរងផលប៉ះពាល់ដោយគ្រោះទឹកចំនួនលិចផ្ទះសម្បែងដីស្រែចម្ការនិងសត្វពាហនៈខណៈភ្លៀងនៅតែបន្តធ្លាក់នេះបើយោងតាមរបាយការណ៍របស់រដ្ឋបាលខេត្តក្រចេះដែលTNM ទទួលបាននៅព្រឹកថ្ងៃទី6
ួន4រងផលប៉ះពាល់ពីគ្រោះទឹកចំនួនដែលរួមមានស្រុកសំបូរស្រុកឆ្លងស្រុកចិត្តបរិយទទួលរងផលប៉ះពាល់ 31% និងក្រុងក្រចេះទទួលរងផលប៉ះពាល់ 34% មានប្រជាពលរដ្ឋរងគ្រោះសរុបជិត 2,000 គ្រួសារស្មើនឹង 6,088 នាក់ខូចខាតផ្ទះសម្បែងប្រជាពលរដ្ឋចំនួន 1,198 ខ្នងលិចលង់ដំណាំស្រូវនិងដំណាំរួមផ្សំប្រមាណ 1,974 ហិកតាខូចខាតហេដ្ឋារចនាសម្ព័ន្ធរួមមានសាលារៀនចំនួន6កន្លែងវត្តអារាមចំនួន2កន្លែងខូចខាតផ្លូវគ្រួសារក្រហមប្រវែង 53,381 ម៉ែត្រនិងជន់លិចទំនប់ប្រវែង 19,800 ម៉ែត្រជាមួយគ្នានោះអាជ្ញាធរមូលដ្ឋានបានជម្លៀសប្រជាពលរដ្ឋចំនួន101គ្រួសាររកទីទួលសុវត្ថិភាពជម្លៀសសត្វគោក្របីចំនួន328ក្បាលនិងបានចែកគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរគួរបញ្ជាក់ថាផងដែរថាគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយសហការជាមួយមន្ទីរអង្គភាពជុំវិញខេត្តនាយកប្រណិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទអាជ្ញាធរមូលដ្ឋាននិងអង្គការដៃគូបានបន្តតាមដានស្ថានភាពទឹកចំនួនដើម្បីត្រៀមលក្ខណៈបង្ការសង្គ្រោះបន្ទាន់ជាប្រចាំក្នុងការចុះជួយអន្តរាគមន៍ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាដើម្បីបញ្ជៀសនៅហានិភ័យគ្រោះមហន្តរាយជាយថា Oh the Grandview school I like it very much. This school has a good foundation with phonics with the very beginning of to learn for reading.ជាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រេនវីយូសាលារៀនក្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រេនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ